សពកោតាមេរចារស់នៅអររនៃឆ្នាំសពសពតាលអាកាសៈបាពតិវិញភូមិគុំមហាសមុទ្រទីអរកកាទេវតាទេវតាទាំងឡាយដែលជាអ្នកថែរក្សាដោយយកចិត្តទុកដាក់ដែលផុតនៅក្នុងអាកាសវណ្ណឋានភូមិឋាននឹងទន្លេនឹងមហាសមុទ្រសទាតមហេអនុរខន្តោចោបីបាច់ថែរក្សាអ្នកទាំងឡាយឲ្យបានសពសពកាលបាទសុខសบายសុខចម្រើនយូរវែងយកគុំច្រើនបាទសូមតបម្ដងទៀតសូមស្វាគមន៍ Come on ladies and gentlemen, gentlemen come on show off your power. Come on. បាទសូមអញ្ជើញអរបងនេះចង់ចង់នឹងចង្កេះហ្មងណាបាទបាទលើកទី1គឺថាខាងឈ្នះតើលើកទី2ខាងបរោះឬក៏ស្ត្រីបាទសូមអញ្ជើញ1 2 3 Come on guys all down ពួកជួនជួយគ្នាជួយគ្នាបែកពួកឲ្យស្ងាត់ទៅគេបើឲ្យកម្រងរងសិនជួយគ្នាដើម្បីជួយគ្នាអាសូមជួយត្រីអស់បាទស្មាគ្នាស្មាគ្នាឈ្នះមកអរម្នាក់បាទអរសូមថ្លែងអំណរគុណយ៉ាងច្រើនចំពោះអរលោកអ្នក